ជំរាបសួរអតិថិជននិងអ្នកប្រើប្រាស់គេហទំព័របងធំ .com ទាំងអស់ជាទីគោរពដើម្បីចូលរួមអបអរសាទរពិធីបុណ្យភ្ជុំបិណ្ឌយើងខ្ញុំនឹងជប់សម្រាកចាប់ពីថ្ងៃទី8ខែតុលារហូតដល់ថ្ងៃពុធទី10ខែតុលានិងចាប់ដំណើរការវិញនៅថ្ងៃព្រហស្បតិ៍ទី11ខែតុលាឆ្នាំ2018សូមជូនពរដល់អ្នកព្រមទាំងក្រុមគ្រួសារទទួលបាននូវសេចក្តីសុខសុភមង្គលនិងសូមឲ្យការធ្វើដំណើរប្រកបដោយសុវត្ថិភាពសូមអរគុណ